បសូមជំរាបសួរអ្នកនរថាយើងចេញធំខ្ញាស់ទៅកាន់ខេត្តបៃលិនអញ្ចឹងសម្រាប់បងប្អូនរបស់ជាងដែលចង់បានជាមួយនឹងធំខ្ញាស់អាចកំងតែចង់ខ្ញុំបានដូចជាខ្ញុំមាន010 7 37 96បាទអញ្ចឹងថ្ងៃនេះជាថ្ងៃអាទិត្យទី13យើងចេញទូទៅខាងបៃលិនបាទឥឡូវយើងចាប់ដើមសរសេរទីតាំងរយៈលេខទូរស័ព្ទតែអ្នកទទួលនៅខាងបៃលិនអញ្ចឹងសម្រាប់បងប្អូនរបស់យើងដែលចង់បានជាមួយនឹងធំខ្ញាស់នេះគឺយើងអាចយកទៅខ្ញាស់បានជាមួយនឹងពងមាន់ពងទាពងបាសីពងក្រួយបាទអញ្ចឹងខ្ញុំតែមានគុណភាពតកតងទៅនឹងការញាស់ឲ្យហើយតកតងទៅនឹងភ្លើងគឺស៊ីតិចបំផុតអញ្ចឹងយកទៅអ្នកនរគ្នាគឺទទួលបានជាមួយនឹងការជោគជ័យបើសិនជាអ្នកនរគ្នាធ្វើតាមការណែនាំរបស់ខ្ញុំបាទឥឡូវយើងធ្វើការសរសេរឬការវិភាគពីអាទៅកាន់ខាងបៃលិនបាទចាំធំនេះជាធំប្រភេទវីដៃណាយើងទទួលបានជាមួយនឹងគុណភាពតកតងទៅនឹងការញាស់គឺល្អមែនតើបាទឥឡូវខ្ញុំទៅធ្វើការសរសេរតែម្ដងបាទអញ្ចឹងតែញ៉ាចេញពីខាងខេត្តកំពង់ឆ្នាំងទៅបៃលិនបាទបៃលិនបាទអញ្ចឹងយើងរៀបចំមកផ្ញើទៅខាងបៃលិនថ្ងៃនេះអរគុណបើសិនបងប្អូនបើយើងចង់បានជាមួយនឹងធំខ្ញាស់ប្រភេទលក្ខណៈវិដៃក៏បានអូតូក៏បានយើងកំងបានលេខទូរស័ព្ទលើនឹងមានអរគុណច្រើន